ខ្ញុំព្រះករុណាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពពុទ្ធបរិស័ទនិងបងប្អូនប្រជាពលរដ្ឋជនជាតិទាំងអស់ដែលកំពុងតែបានស្ដាប់ការផ្សាយពីវិទ្យុដែលផ្សាយចេញពីរាជធានីភ្នំពេញជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមពុទ្ធបរិស័ទនិងបងប្អូនប្រជាពលរដ្ឋជនជាតិទាំងអស់ផ្ទៀងនៅសតិន្ទ្រីយារម្មត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនានៅក្នុងកម្មវិធីព្រះពុទ្ធសាសនាដែលធ្វើការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យដែលសម្ដែងដោយព្រះភិក្ខុពុទ្ធបាលីតោលងច័ន្ទភក្តីដែលព្រះអង្គគង់នៅវត្តចម្ពូវ័នសង្កាត់ចាំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញព្រះអង្គនឹងសម្ដែងនៅប្រធមទានចែករំលែកទៅដល់ពុទ្ធបរិស័ទនិងប្រិយមិត្តស្ដាប់ទាំងអស់ដូចតទៅគាត់រៀងអន់ចិត្តណាញោមអញ្ចឹងទៅពេលហើយបានអាត្មាឲ្យពូគាត់អញ្ចឹងទៅតែគាត់ទប់ចិត្តមិនបានគាត់ទៅស៊ូដល់គាត់ទៅគាត់ទៅស៊ូអាត្មាបញ្យល់ទៅគាត់យល់អញ្ចឹងទៅគាត់បានគាត់ដឹងខ្លួនគាត់ថាគាត់អន់ចិត្តខុសអញ្ចឹងទៅណាញោមអាហ្នឹងកិច្ចដែលញោមត្រូវប្រកាន់ប្រសង់កិច្ចតិចតិចហ្នឹងញោមបានបុណ្យណាដែលញោមត្រូវធ្វើហើយប្រកាន់ប្រសង់ញោមដឹងហើយណាប្រកាន់របស់ដែលគូអារបស់អត់គូកុំប្រកេនដោយភេសជ្ជៈអញ្ចឹងណាពូអាចឹងចឹងប្រកេនបានអត់បញ្ហាទេតែអាផ្សេងទៀតប្រកេនបានទេណាញោមឲ្យតាក់ទួងគ្រឿងសង្វឹងប្រកេនបានទេតិចប្រកេនភេសជ្ជៈលោកដាក់ឯង A B C វល់ហ្នឹងអាបើហ្នឹងបានណាញោមណាទឹកក្រូចទឹកអីហ្នឹងភេសជ្ជៈបានតែកុំដាក់អាផ្សេងដាក់អាផ្សេងអត់បានបុណ្យទេសង្វឹងលោកអត់បានទេថ្ងៃមុនអាត្មាច្រឡំមួយដែរញោមគាត់ប្រកេនទឹកសុទ្ធតែប្រហែលជាគាត់យកទៅធ្វើថ្នាំអីមិនដឹងទឹកសុទ្ធចឹងហើយទឹកហ្នឹងឆ្ងល់ចុះទឹកសុទ្ធគេមិនក៏ថ្លាទឹកសុទ្ធអាត្មាមិនក៏រៀងល្អហើយមិនតចាប់អារម្មណ៍អីញោមគាត់ណបើកមើលសឹងសន្លប់ស្រាសណែចេះឆ្ងល់ជួយដបនេះវាអត់មានជាប់គ្នានេះគម្របអ្នកណាបើកហើយនៅឃើញមិនតាន់បានហាត់អីទេតែពេលឆាន់ហើយហើយបើកវាម្រងឆាន់ណាញោមធំខ្លាន់បានដឹងអូស្រាសប៊ីមុខក្រហមនឹងព្រឹកហ្នឹងអាហ្នឹងអត់សមគូទេណាញោមប៉ិនប្រហែលជាញោមគាត់ច្រឡំបើគាត់យកទៅលៀបរឹតអីក៏មិនដឹងដែរណាណាហើយរបស់ផ្សេងទៀតដែលញោមមិនគូប្រកេនដូចជាសាច់10យ៉ាងសាច់ឆ្កែសេះតម្រៃខ្លាញោមដែរមានសត្វសាច់ខ្លាប្រកេនលោកហ៎អរេណាខ្លាឆ្កែឆ្កែស្រុកឆ្កែព្រៃឲ្យតែឆ្កែខ្លាចឹងដែរញោមឲ្យតែខ្លាកុំប្រកេនតម្រៃសេះនឹងកុំប្រកេនណាញោមសាច់មនុស្សកុំប្រកេនកុំថាឲ្យសាច់មនុស្សដែលគេធ្វើឆ្អិនហើយមនុស្សរស់នឹងប្រកេនបានដែរណាញោមណាតិចទៅប្រកេនកូនអីលោកវ៉ាអត់បានទេណាឯជ្រះថ្លាគុណចាស់ប្រកេនកូនកុំមុំមួយអត់បានទេអត់បានបុណ្យទេណាញោមអានោះអត់បានបុណ្យទេអញ្ចឹងកុំប្រកេនរបស់ហ្នឹងបានគូប្រកេនទេអញ្ចឹងនេះអាត្មាកណ្ដាសម្ដែងឲ្យញោមបានយល់ពីអ្វីដែលគូអ្វីដែលមិនគូនេះវិន័យតាក់ទងជាមួយបុណ្យដែលញោមត្រូវធ្វើមានលក្ខណៈប៉ុណ្ណឹងសង្ខេបខ្លីប៉ុណ្ណឹងណាញោមណាសូមអនុមោទនា
ចឹងការសំដែងពធទេសនាមានប្រមាណ40នាទីលើសលុះខ្វះខាតយ៉ាងណាសូមខន្តីអភ័យទោសហើយសូមឧទ្ទិសបុណ្យកុសលជូនដល់ញោមមបាសិកាសុខសីណាព្រមទាំងបុព្វការីជនជីដូនជីតាទាំងអស់ដែលបានចែកឋានទៅកាន់លោកខាងនេះសូមទទួលនូវបុណ្យកុសលនេះសូមឲ្យបានទៅកាន់សុគតិភពរួចចាកទុក្ខគ្រប់យ៉ាងសូមជូនបុណ្យកុសលដល់ញាតិញោមសពបរោះប្រុសស្រីបងប្អូនកូនចៅម្ចាស់ដើមបុណ្យពុទ្ធបរិស័ទជិតឆ្ងាយសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនមានដីជះជ័យជំនះរោគទទួលទានមានបានមានសតិបញ្ញាស្មារតីសមាទិដ្ឋិសូមឲ្យបានទទួលនូវប្រយោជន៍គ្រប់ប្រការអនុមោទនីនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធោរតនតយស្សៈទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់សូមលើកំបងខ្ចងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះឧបាលីវង្សព្រះអនុគុណខណ្ឌពោសានជ័យដោយសេចក្តីគោរពសក្ការៈនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនឹងសូមចម្រើនពរចំពោះញាតិញោមសាធុសពបរោះប្រុសស្រីញាតិញោមដែលជាអាជ្ញាធរដែនដីពុទ្ធបរិស័ទញោមអាចារ្យគណៈកម្មការចាត់ចែងកម្មវិធីបុណ្យចម្រើនពររាប់អានដល់ពុំពុះចំពោះញោមដែលជាបុញ្ញាធិការដើមបុណ្យក្រុមគ្រួសារកូនចៅទាំងអស់គ្រប់គ្នាចឹងនៅក្នុងថ្ងៃនេះខ្ញុំបកណាអាត្មាភិបភិក្ខុឡុងចន្ទភក្តីបានទទួលការជ្រះថ្លាអំពីសំណាក់ញាតិញោមដែលជាម្ចាស់ដើមបុណ្យក៏ដូចជាញោមអាចារ្យបាននិមន្តមកសម្ដែងព្រះធម៌ទេសនានៅក្នុងកម្មវិធីបុណ្យគម្រប់ខួប3ឆ្នាំជាកិច្ចតេខេណានុបទានឧទ្ទិសកុសលជូនទៅដល់ឧបាសិកាមកស៊ូព្រមទាំងឧទ្ទិសកុសលជូនដល់ញាតិកាទាំង7សន្តានដែលបានទទួលមរណភាពទៅកាន់លោកខាងនេះតាមដែលស្ដាប់ញោមអាចារ្យបានថ្លែងសន្តរកថាគាត់បានរៀបរាប់អំពីបុណ្យនៅក្នុងថ្ងៃនេះមានរហូតទៅដល់3បុណ្យបុណ្យបច្ច័យ4ផងបុណ្យតេខេណានុបទានដាពុស្ដាទៀតហ្នឹងហើយសរុបមកគឺបុណ្យតែមួយទេហ្នឹងហើយបុណ្យនេះគឺកើតឡើងដោយអំណាចសទ្ធាជ្រះថ្លារបស់ញោមឧបាសិកាខួយមួយស៊ីមព្រមទាំងបុត្រនិងចៅឧបាសិកាខួយអៀងនីនិងលោកលៀងមេញហុងព្រមទាំងបុត្រនិងចៅឧបាសិកាខួយអៀងឆៃព្រមទាំងបុត្រនិងចៅអ្នកស្រីខួយអៀងឆេងនិងលោកសេងងៀបព្រមទាំងបុត្រនិងចៅឧបា
អ្នកស្រីខួយអៀងឡាងនិងលោកងីជេងព្រមទាំងបុត្រអ្នកស្រីសៀកសុភ័ក្រនិងលោកសំអូនព្រមទាំងបុត្រលោកខួយកឹមសាននិងលោកស្រីខុនសុភាព្រមទាំងបុត្រលោកមានប្រសាទៈសទ្ធាជ្រះថ្លាធ្វើបុណ្យនេះនៅថ្ងៃពុធ5កើតខែមិគសិឆ្នាំចនុបស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី12ខែធ្នូឆ្នាំ2018នៅគេហដ្ឋានរបស់ញោមបាសិកាខួយអៀងឆេងនិងលោកសេងងៀបដែលស្ថិតនៅភូមិព្រៃព្រីងខាងជើងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅផ្សារឯករាជ្យ2ចឹងញាតិញោមបានជ្រាបជាដំណឹងដឹងជាព័ត៌មានគ្រប់គ្នាហើយនៅកិច្ចកម្មវិធីប៉ុណ្ណេះចឹងទៅអាត្មាក៏នឹងសូមលើកយកពធតាកតងកម្មវិធីប៉ុនតម្រូវទៅតាមពេលវេលាដែលញោមត្រូវបដិសន្ធារកិច្ចភ្ញៀវនៅពេលបន្តិចទៀតនេះចឹងញាតិញោមសប្បុរសប្រុសស្រីទាំងឡាយតាមដែលអាត្មានិមន្តមកនេះក្រឡេកមើលទៅទឹកមុខរបស់ញាតិញោមម្ចាស់ដើមប៉ុនគឺមានសភាពស្រស់ស្រាយសប្បាយញញឹមញញែមញញឹមញញែមទឹកមុខរីករាយវាចាក៏ល្អតន់ភ្លន់កាយវិការហ្នឹងក៏សមរម្យបដិសន្ធារកិច្ចជាមួយភ្ញៀវជាមួយញាតិមិត្តបងប្អូនជាមួយប្រសង់ហ្នឹងគឺឃើញថាល្អប្រសើរប្រពៃការរៀបចំតុបតែងនៅរោងនេះជាមហាប្រសើរញោមស្អាតណាស់មើលទៅត្រង់ភ្លឹងទាំងតុបទាំងអីទទួលភ្ញៀវសពគ្រប់បែបយ៉ាងនឹងសំលៀកបំពាក់ញោមញោមម្ចាស់ដើមបុណ្យមើលទៅក៏សមទៀតហ្នឹងហើយទឹកមុខក៏ស្អាតសំលៀកបំពាក់ក៏សមនឹងអញ្ចឹងជាកិច្ចល្អប្រសើរប្រពៃដែលពុទ្ធបរិស័ទញាតិញោមប្រុសស្រីបានរៀបចំតុបតែងទាំងខ្លួនប្រាណទាំងទឹកចិត្តទាំងវិចារកាយវិការទាំងកម្មវិធីបុណ្យដ៏ធំធេងនេះសមរម្យទៅនឹងគុណតម្លៃនៃសេចក្តីល្អដែលលោកអ្នកដ៏មានគុណដែលយើងបានបំពេញមកលើយើងកាលដែលគាត់នៅរស់នេះគឺថ្លៃថ្នូរណាស់ញោមបញ្ជាក់បង្ហាញអំពីភាពថ្លៃថ្នូរទាំងកូនចៅទាំងញោមឧបាសិកាមកស៊ូដែលគាត់បានទទួលអនិច្ចកម្មទៅកាន់លោកខាងនេះហ្នឹងគឺបញ្ជាក់អំពីភាពថ្លៃថ្នូរអំពីសេចក្តីល្អដែលគាត់បានធ្វើមកលើកូនអញ្ចឹងហើយពុទ្ធបរិស័ទញាតិញោមក្នុងនាមយើងជាមនុស្សដែលយើងកើតមកនៅក្នុងលោកនេះកើតមកអំពីឪពុកកើតមកអំពីម្ដាយទទួលនៅការអប់រំអំពីសំណាក់ឪពុកម្ដាយទទួលនៅការចិញ្ចឹមបីបាច់ទទួលនៅសេចក្តីស្រឡាញ់អំពីឪពុកម្ដាយគ្រប់គ្នានេះយើងមិនកប់បីបំភ្លេចនៅគុណលោកទេកប់បីជាអ្នកមាននៅសតិស្មារតីនឹករលឹកចងចាំនៅសេចក្តីល្អនៅពាក្យពេចន៍ដ៏ប្រសើររបស់ឪពុកម្ដាយយើងនឹករលឹកចងចាំដកទុកនៅក្នុងចិត្ត
នៅទង្វើល្អល្អគុណធម៌ដល់ប្រសើរក្រៃលែងដែលឪពុកម្ដាយបានបណ្ដោះបណ្ដាលបានអប់រំយើងទូមានយើងយំបើទោះថាគាត់អប់រំយើងដោយមត់ចត់ក្ដីមិនបានឬក៏មិនសូវជាមានពេលវេលាមត់ចត់អីយ៉ាងណាដើម្បីអប់រំទូមានយើងក្ដីក៏យើងជាកូនចៅនឹងត្រូវនឹករលឹកចំពោះគាត់ប្រសិនបើអត់មានគាត់ក៏អត់មានយើងដល់ថ្ងៃនេះណែជួនកាលខុសឆ្គងអីបន្តិចបន្តួចដែលឪពុកម្ដាយមានការខឹងអីយ៉ាងណាក៏ដោយក៏យើងមិនត្រូវប្រកែប្រកាន់ត្រូវនឹករលឹកចំពោះគាត់ញោមសេចក្តីស្រឡាញ់នៅក្នុងលោកនេះលោកពោលថាស្នេហាស្នេហានោះប្រែមកថាសេចក្តីស្រឡាញ់ស្នេហានៅក្នុងលោកនេះមានច្រើនយ៉ាងកូនស្រឡាញ់ម្ដាយឈ្មោះថាកូនមានសេចក្តីស្នេហានឹងអ្នកម្ដាយកូនស្រឡាញ់ឪពុកឈ្មោះថាកូនមានសេចក្តីស្នេហាចំពោះឪពុកឪពុកម្ដាយស្រឡាញ់កូនដោយចិត្តមេត្តាឈ្មោះថាឪពុកម្ដាយមានសេចក្តីស្នេហាចំពោះកូនដល់ក្រៃលែងបុរសស្រឡាញ់នារីមានលោកឲ្យឈ្មោះថាបុរសមានសេចក្តីស្នេហាចំពោះនារីអញ្ចឹងសេចក្តីស្នេហាប្រែមកថាការស្រឡាញ់នេះញោមស្រឡាញ់ណាណាសេចក្តីស្នេហាណាណាឲ្យប្រសើរឲ្យគុតមុតឲ្យអស្ចារ្យឲ្យប្រកបបជាដូចម្ដាយឪពុកដែលមានសេចក្តីស្នេហាស្រឡាញ់ចំពោះកូននឹងអត់មានញោមអ្វីត្បិតតែភរិយាស្វាមីមានសេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកមែនក៏ប៉ុន្តែការស្រឡាញ់នោះទៀងខ្លះមិនទៀងខ្លះញោមអ្នកខ្លះទៀងតាត់ប្រកាសបជាតែមាត់ថាទេណាបងស្រឡាញ់អូនលុះពេលនេះពេលនោះអូនស្រឡាញ់បងលុះពេលនេះពេលនោះអញ្ចឹងទៅតែទីបំផុតមានរឿងបន្តិចបន្តួចអត់ធ្មត់មិនបានអត់ត្រមមិនបានក៏ឆ្លុះគ្នាក៏ខឹងគ្នាបែកបាក់គ្នាក៏មានតែចំណែកឯម្ដាយឪពុកស្រឡាញ់កូនវិញមិនដូច្នោះទេបើទោះថាកូននឹងអាក្រក់យ៉ាងណាមិនស្ដាប់បង្គាប់យ៉ាងណារហូតដល់សង្គមគេបដិសេធយ៉ាងណាក៏គាត់នៅតែមានសេចក្តីស្នេហាចំពោះកូនក៏នៅតែមានការព្រួយការបរំការខ្វល់ចំពោះកូនពាក្យសម្ដីថាមិនទេប៉ុន្តែក្នុងចិត្តគិតដល់កូនញោមពាក្យសម្ដីជេរកូនមែនតែក្នុងចិត្តគិតដល់កូនញោមអញ្ចឹងហើយបានលោកពោថាសេចក្តីស្រឡាញ់របស់ម្ដាយឪពុកមកលើកូននេះគឺប្រសើរជាងសេចក្តីស្រឡាញ់ណាណារវាងបុរសស្ត្រីក្នុងលោកនេះពុទ្ធបរិស័ទញាតញោមសពបុរសប្រុសស្រីក៏បីជ្រាបថាម្ដាយឪពុកលះបង់សពគ្រប់បែបយ៉ាងយំលោកបានពោលថាបុរសស្ត្រីឯណាលះបង់សេចក្តីសុខរបស់ខ្លួនត្រមលំបាកត្រមលំបាកខ្លួនត្រមកើតទុក្ខចំពោះខ្លួនដើម្បីកូនបុរសស្ត្រីនោះលោកឲ្យឈ្មោះថាជាម្ដាយជាឪពុកណាញោមអញ្ចឹងពាក្យនេះពុទ្ធបរិស័ទក៏បីជ្រាបថាជាពាក្យមួយដែលយើងត្រូវគិតពិចារណាម្ដាយឪពុកក
្រប់គ្នាទាំងអស់សុខចិត្តលំបាកដើម្បីកូនយកខំប្រឹងរកទទួលទានសពគ្រប់យ៉ាងការងារមិនមានពេលសម្រាកសម្រានអីស្រួលទេទាំងឈឺទាំងជាមើលថែកូនយូរលះបង់សេចក្តីសុខផ្ទាល់ខ្លួនឲ្យតែបានទ្រពមកឧបត្ថម្ភកូនហ្នឹងឯងយកជាគុណធម៌ដ៏ប្រសើររបស់ម្ដាយឪពុកយើងណាយូរដែលយើងជាកូនមិនអាចបំភ្លេចបានពេលខ្លះនៅពេលដែលកូនឈឺម្ដាយឪពុកសុខចិត្តឈឺជាមួយកូនយូរកូនអត់គេងម្ដាយឪពុកសុខចិត្តអត់គេងដូចកូនដែរណាយំនៅខ្វល់ជាមួយកូនហ្នឹងអញ្ចឹងបានលោកពោថាលះបង់សេចក្តីសុខខ្លួនឯងដើម្បីកូនលះបង់សេចក្តីសុខខ្លួនឯងទ្រាំទុកលំបាកខ្លួនឯងដើម្បីឲ្យកូនបានសេចក្តីសុខនឹងឯងគឺជាគុណរបស់មេដាបិតាគ្រប់គ្នាយំចឹងក្នុងចំណុចនេះដែលធ្វើឲ្យញាតិញោមម្ចាស់ដើមបុណ្យទាំងអស់គ្រប់រូបมันអាចបំភ្លេចនៅគុណឧបការៈគុណរបស់ញោមឧបាសិកាមកស៊ូឬក៏បុព្វការីជនផ្សេងផ្សេងបានមានសេចក្តីនឹករលឹកជារឿយរឿយហើយក៏នាំគ្នាចាត់ចែងនៅទេយវត្ថុទេយធោដ៏ច្រើនចំណាយទ្រពអស់ប៉ុន្មានក៏มันជាខ្វល់ខ្វាយអីស្ដាយទ្រពសម្បត្តិនឹងទេធ្វើម៉េចឲ្យទៅប្រពកម្មវិធីហ្នឹងឲ្យបានសមរម្យទៅនឹងតម្លៃគុណប្រាថ្នាឲ្យអ្នកមានគុណរួចចាកនៅសេចក្តីទុក្ខញោមនេះលោកឲ្យឈ្មោះថាជាកូនល្អកូនដែលប្រកបទៅដោយគន្លងធម៌កូនដឹងគុណកូនកតញ្ញូណាញោមកូនកតញ្ញូគឺជាឱសថគឺជាពន្លឺដែលញ៉ាំងភាពងងឹតឲ្យភ្លឺបានញ៉ាំងមេដាបៃតាឲ្យឈឺញ៉ាំងមេដាបៃតាឈឺឲ្យជាបានណាញោមណាញ៉ាំងភាពងងឹតឲ្យសូនបងញ៉ាំងពន្លឺឲ្យកើតឡើងនឹងកូនដឹងគុណញោមចុះកូនអត់ដឹងគុណវិញញោមកូនល្ងងកូនមិនដឹងគុណនៅក្នុងន័យនេះលោកប្រៀបធៀបថាកូនល្ងងកូនមិនដឹងគុណកូនដែលมันបានធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តកូននោះប្រៀបបីដូចជាការឈឺភ្នែកណាញោមដូចជាជំងឺនៅក្នុងកែវភ្នែកហើយលោកញោមសាកគិតពិចារណាមើលញោមធ្លាប់ឈឺភ្នែកទេញោមធ្លាប់ទេហ្នឹងធ្លាប់ដីចូលភ្នែកធ្លាប់ពេលដែលដីចូលភ្នែកឬក៏យើងឈឺភ្នែកនៅពេលនោះតើយើងមានសភាពបែបម៉េចចិត្តគំនិតតើយើងនៅសុខទេស្រួលទេសប្បាយចិត្តទេជាមួយនឹងជំងឺដែលកើតលើភ្នែកយើងណាញោមសប្បាយចិត្តអត់ច្បាស់ជាអត់សប្បាយចិត្តទេហេតុអីបានមិនសប្បាយចិត្តដោយសារជំងឺនៅក្នុងភ្នែកនឹងវារំខានដល់យើងធ្វើឲ្យយើងសម្រានក៏មិនកើតបើកភ្នែកមើលទេសភាពក៏មិនកើតវារំខានវាចាក់ដោតខ្ទោកខ្ទោកនៅក្នុងកែវភ្នែកញោមឃើញណាញោមរំខានយើងសពពេលវេលាចង់និយាយពាក្យល្អតែនិយាយមិនកើតដោយសារឈឺភ្នែកពេកក៏បញ្ចេញបច្ចាក្រោតក្រេតចង់ធ្វើការងារនឹងឲ្យល្អដែរតែខ្លួនឯងឈឺភ្នែកមើលមិនសូវឃើញក៏ធ្វើមិនបានល្អណាញោមហ្នឹងហើយចង់មើលទេសភាពឲ្យបានដូចការដែលភ្នែកមិនតាន់ឈឺតែមើលមិនកើតញោមឃើញណាវាចាក់ដោតវាសូកសៀតវាធ្វើឲ្យយើងនឹងមិនបានធ្វើអីរំខានដល់កិច្ចការងាររបស់យើងយ៉ាងណាមិញកូនមិនល្អដូចគ្នាញោមកូនមិនល្អដូច
ជាយើងឈឺភ្នែកអញ្ចឹងញោមដូចជាយើងមានជំងឺភ្នែកអញ្ចឹងណាបន្តិចគេនាំរឿងនេះមកបន្តិចគេនាំរឿងនោះមកបន្តិចតំណឹងនេះបន្តិចតំណឹងនោះល្អខ្លះមិនល្អខ្លះកូនធ្វើអញ្ចឹងចុះដូចដូចដែលជំងឺនោះវាចាក់ដោតក្នុងភ្នែកអញ្ចឹងញោមធ្វើឲ្យយើងនៅមិនសុខណាញោមណាក្តៅក៏ហើយជាមួយនឹងកូនខ្លះទៅខ្វល់ពីកូនខ្លះទៅកើតទុកជាមួយនឹងកូននឹងខ្លះទៅបន្តិចយំបន្តិចសើចជាមួយកូននឹងដូចភ្នែកដែលយើងឈឺអញ្ចឹងម្ដងវាបាត់សកម្មទៅម្ដងវាសកម្មទៀតទៅវាឈឺវាខ្ទោកនៅក្នុងចិត្តនៅក្នុងភ្នែកហ្នឹងហើយភ្នែកហ្នឹងឈឺមិនមែនឈឺតែភ្នែកទេវាប៉ះពាល់ដល់សតិអារម្មណ៍ប៉ះពាល់ដល់ចិត្តគំនិតយើងប៉ះពាល់ដល់ការងារប៉ះពាល់ដល់អ្វីអ្វីសពយ៉ាងឃើញណាញោមចឹងយ៉ាងណាមិញត្រកូលណាដែលមានកូនមិនល្អដែលជាអវជេតបុត្រនោះញោមត្រកូលនោះនៅអត់បានសុខទេណាញោមណាម្ដាយឪពុកនឹងមិនសប្បាយចិត្តឡើយមិនមានសេចក្តីសុខទេរមែងមានការពិបាកនៅក្នុងចិត្តណាមួយពិបាកដោយសារគេមើលងាយណាមួយពិបាកដោយសារតែមានរឿងសពគ្រប់បែបយ៉ាងពិបាកខ្លាចកូនក្រខ្លាចគេមិនរាប់រយខ្លាចគេចាប់កូនយកទៅធ្វើបាបឃើញណាញោមពិបាកច្រើនរឿងជាងនឹងទៅទៀតដែលញោមគិតពិចារណាទៅគឺអាចដឹងអាចយល់ហើយអញ្ចឹងអាត្មាលើកអាត្មាភាពលើកនៅចំណុចនេះដើម្បីគ្រាន់តែជាការប្រៀបធៀបនិងជាគ្រឿងដាស់តឿននៅសតិស្មារតីរបស់កូនចៅប្រុសស្រីញាតិញោមទាំងអស់គ្រប់រូបថាក្នុងនាមយើងជាមនុស្សយើងរស់នៅក្រោមដើមឈើដែលដើមឈើនោះតែងតែផ្ដល់មកលុបផ្ដល់ផ្លែផ្ដល់នៅទីជំរកឲ្យដល់ខ្លួនយើងអញ្ចឹងយើងមិនក៏បីបំផ្លាញនៅដើមឈើនោះទេនៅពេលដែលយើងហេវយើងបានអំណោយផលពីផ្លែឈើពីដើមឈើនោះយកមកបរិភោគចំអែតផ្ទៃនៅពេលដែលយើងក្ដៅយើងបានទទួលផលអំពីដើមឈើនោះដែលតែងតែផ្ដល់ជំរកឲ្យយើងនៅពេលដែលយើងនឹងប្របាចុកខ្នងចុកចង្កេះយើងអាចអង្គុយផ្អែកដើមឈើនឹងបានដើមឈើនឹងជាទីពឹងរបស់យើងញោមមេត្តាបេតុឆាយាមេត្តាបៃតាគឺជាមលុបរបស់កូនប្រុសស្រីញោមដល់តាន់ណាយាតញោមមេត្តាបៃតាគឺប្រៀបបីដូចជាដើមឈើដ៏ធំដែលកូនតែងតែពឹងពាក់ដែលកូនតែងតែស្នាក់អាស្រ័យដែលកូនតែងតែត្រូវការអញ្ចឹងបើយើងដឹងថាជីវិតរបស់យើងបានដល់សពថ្ងៃអាស្រ័យនឹងដើមឈើនឹងដែលតែងតែផ្ដល់មកលុបផ្ដល់ភាពត្រជាក់ផ្ដល់ភាពសុខសាន្តឲ្យដល់យើងតែយើងគួរតែបំផ្លាញដើមឈើនឹងទេញាតិញោមគួរទេអត់គួរទេខឹងដើមឈើណាដើមឈើនេះមិនដឹងវាដុះសាខាអីទេឯងថ្ងៃក្ដៅសុកសុកវាដុះឲ្យឯងមកលុបអស់កាត់មែកឈើនឹងចោលមើលកុំឲ្យវាមកលុបទៀតមើលញោមដាច់ចិត្តកាត់ទេញោមបើគុលល្ងងទៅកាត់មែកឈើហ្នឹងណាញោមទៅបទុសរាយជាមួយមែកឈើហ្នឹងណាខឹងរឿងមែកឈើហ្នឹងផ្ដាល់មកលុបឲ្យតែបុគ្គលដែលឆ្លាតគេរក្សាមែកឈើហ្នឹងស្លឹកឈើហ្នឹង
មិនឲ្យស្លឹកឈើមែកឈើនឹងបាត់បង់ដោយអត់ប្រយោជន៍នោះទេព្រោះថាមែកឈើនឹងស្លឹកឈើនឹងតែងតែផ្ដល់មកលុបឲ្យខ្លួនឯងបានជ្រកឲ្យផុតអំពីកម្ដៅថ្ងៃគេណាញោមណាគេថែរក្សាដើមឈើនឹងហើយចឹងកូនចៅប្រុសស្រីគ្រប់គ្នាត្រូវគិតថាម្ដាយឪពុកគឺជាទីជំរករបស់យើងគ្រប់គ្នាដូចជាមានរឿងមួយញោមនៅក្នុងកម្ពីព្រះត្រៃបិដកចំណុចមួយលោកបានពោលរៀបរាប់អំពីព្រះបរមពោធិសត្វកាលនោះព្រះបរមពោធិសត្វកើតជារុក្ខទេវតាញោមរុក្ខទេវតាទេវតាថែរទេវតាដែលមានទីលំនៅនៅលើដើមឈើឬក៏ទេវតាថែរក្សាដើមឈើរុក្ខទេវតានឹងដែលជាព្រះបរមពោធិសត្វមានទីជំរកនឹងធំជាងគេញោមបានន័យថាមានផ្ទះនៅលើដើមឈើធំជាងគេហៅថាដើមរាំងណាញោមណាដើមឈើនឹងធំជាងគេនៅក្នុងមួយចំណោមព្រៃនឹងមានដើមឈើនឹងធំជាងគេហើយដើមឈើនឹងជាវិមានរបស់ព្រះបរមពោធិសត្វដែលជារុក្ខទេវតានៅពេលថ្ងៃមួយនោះញោមបរិជាចង់សាងសង់ឃើញឲ្យគេរួចឈើណាដែលល្អល្អដើម្បីយកមកសាងសង់ណាញោមពួករាជអាមាត្យគេដើរទៅគេឃើញដើមឈើហ្នឹងធំញោមគេស្រឡាញ់គ្រប់គ្នាអញ្ចឹងទៅក៏ទទួលបរិជាឲ្យពពួកសេនាទាហានហ្នឹងទៅកាត់ដើមឈើហ្នឹងណាញោមណាទៅកាត់ដើមឈើហ្នឹងយកមកធ្វើទីសេនាសនៈហើយទលបំរុងកាត់និងកាត់ដើមឈើនឹងព្រះបរមពោធិសត្វដែលជារុក្ខទេវតាបង្ហាញខ្លួនញោមបង្ហាញខ្លួនខត់ថាណែអ្នកទាំងអស់គ្នាកុំតាន់កាប់បើអ្នកទាំងអស់គ្នាកាប់ដើមឈើខ្ញុំនេះសូមកុំផ្ដាច់ឫសអញ្ចឹងគេឆ្ងល់ញោមវាមិនដែលអ្នកណាមួយមកហាមខត់អញ្ចឹងបើចង់កាត់ដើមឈើកុំឲ្យកាត់ដល់ឫសកុំឲ្យដួលណាញោមពីផ្លែអញ្ចឹងទៅទទួលបរិជាបានដឹងតំណឹងដឹងហើយវាមិនអស់ចិត្តទៀតញោមនៅឆ្ងល់រុក្ខទេវតាទៅបង្ហាញខ្លួនចំពោះប្រភពបរិជាញោមនៅបរិជាបានឃើញរុក្ខទេវតាដែលបង្ហាញខ្លួនរុក្ខទេវតាក៏សំបោបពិតព្រះសមតិទេពប្រសិនបើមហាបពិតចង់កាត់ដើមឈើដែលទូលបង្គំស្នាក់នៅនេះសូមព្រះរាជាកុំអាលឲ្យដាច់បាក់អីចូលព្រះរាជាកាត់ជាកង់ពីមេឃពីធាងមកណាញោមកាត់មកកណាត់ពឹកមកកណាត់ពីមេឃពីធាងមកម្ដងមកកង់ទៅព្រះរាជាឆ្ងល់ហេបាទខ្ញុំបាទសូមអរព្រគុណព្រះធេរានុថេរៈគ្រប់ព្រះអង្គនិងអរគុណទៅដល់ពុទ្ធបរិស័ទនិងប្រិមិត្តស្ដាប់ទាំងអស់ដែលបានតាមដានស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធបាលីតោលោកច័ន្ទភក្តីគង់នៅវត្តចម្ពូវ័នសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកម្មវិធីព្រះពុទ្ធសាសនាដែលព្រះធេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទប្រិមិត្តស្ដាប់ទាំងអស់ដែលទើបតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះ
បើព្រះតេជគុណនិងពុទ្ធបរិស័ទបងប្អូនប្រជាពលរដ្ឋទាំងអស់ចង់រិះគន់ដើម្បីស្ថាបនាឬចង់ចូលរួមផ្សព្វផ្សាយនៅព្រះធម៌សូមតាក់ទងតាមទូរស័ព្ទលេខ0976363609ពីកម្មវិធីព្រះពុទ្ធសាសនាសន្យាថាជួបពុទ្ធបរិស័ទនិងប្រិយមិត្តស្ដាប់ទាំងអស់នៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំព្រះករុណាខ្ញុំបាទសូមអរព្រគុណនិងក្រាបថ្វាយបង្គំលា